សម្តេចធិបតីហ៊ុនម៉ាណែតគូបញ្ជាក់ថាបច្ចុប្បន្នកម្ពុជាមានសុខសន្តិភាពនិងការអភិវឌ្ឍរីកចម្រើនគួរឲ្យកត់សម្គាល់ប៉ុន្តែយើងត្រូវប្រឹងប្រែងបន្ថែមទៀតដើម្បីឈានឆ្ពោះទៅមុខកាន់តែប្រសើរឡើង នៅថ្ងៃទី21ខែកុម្ភៈឆ្នាំ2024ក្រោមប្រធានបទទីក្រុងស្អាតលើកទី12ឆ្នាំ2021សម្តេចធិបតីហ៊ុនម៉ាណែតបានគូបញ្ជាក់ថាបច្ចុប្បន្នកម្ពុជាមានសុខសន្តិភាពស្ថិរភាពនយោបាយសន្តិភាពធ្នាប់សាធារណៈប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធល្អប្រសើរនិងមានការអភិវឌ្ឍលើគ្រប់វិស័យជាមួយនឹងកំណើនសេដ្ឋកិច្ចខ្ពស់គួរឲ្យកត់សម្គាល់ឈានទៅដល់ការស្ដារឡើងវិញពេញលេញពីវិបត្តិនៃជំងឺកូវីដ19សម្តេចធិបតីហ៊ុ
ាពប្រជាជនការគិតគូរពីចីរភាពនៅតាមបណ្ដាទីក្រុងការឆ្លើយតបនឹងបំរែបំរួលអាកាសធាតុបរិវត្តកម្មឌីជីថលនៅក្នុងសកម្មភាពសេដ្ឋកិច្ចសង្គមកិច្ចការពារនិងអភិរក្សធនធានធម្មជាតិជាដើមនៅក្នុងសារលិខិតដដែលនេះដែរសម្ដេចអធិបតីហ៊ុនម៉ាណែតបានសង្កត់ធ្ងន់ថាការប្រារព្ធទិវាជាតិទីក្រុងស្អាតនេះធ្វើឡើងដើម្បីបំផុសការលើកទឹកចិត្តដល់បងប្អូនជនរួមជាតិទាំងអស់ពិសេសយុវជនឲ្យបន្តយកចិត្តទុកដាក់បន្ថែមទៀតក្នុងការលើកកម្ពស់ការអភិវឌ្ឍបៃតងការផ្ដល់នូវបដិសណ្ឋារកិច្ចល្អនិងភាពកក់ក្ដៅសម្ដៅរួមចំណែកដល់ការអភិវឌ្ឍវិស័យទេសចរនិងការរីកចម្រើននៃសង្គមជាតិ